balance មកតែនេះអឺបើសិនជាយើងអត់ច្បាស់ទេកុំចូលកែព្រោះអីវាអាច error ទី error មួយគឺអត់បានបញ្ចូលទាំងអស់គ្នាមិនមែនតែម្នាក់ឯណាអញ្ចឹងចូលនេះ data set នេះមកបាទ data set អញ្ចឹងវាមានឈ្មោះ meal របស់យើងនេះអញ្ចឹងយើងចុចតម្លាក់អាទូច3នេះមកមានពាក្យមួយហៅថានេះ D design custom form បាំងអានេះបាត់ហើយនេះ design data entry form អញ្ចឹងយើងចុចវាមកវានឹងបើកផ្ទាំងហ្នឹងឲ្យយើងកែហើយអញ្ចឹងណាបាទនេះអញ្ចឹងសូឌីឯងចង់កែអានេះដូចថា program code យើងកែទៅជាអីលេខកូដកម្មវិធីអញ្ចឹងណាអញ្ចឹងយើងលុបហើយយើងសរសេរអក្សរខ្មែរចូលទៅហ្នឹងបើសិនយើងចង់កែបាទកែដាក់មកដាក់ទាំងអស់ហ្នឹងនេះលទ្ធផលគោលបំណងបើយើងអាហ្នឹងបើសិនយើងចង់ដាក់ខ្មែរដាក់មកអត់អីទេអញ្ចឹងណាអាហ្នឹងគឺទៅខ្មែរ automatic ហ្មងលែងទៅអង់គ្លេសហើយអាហ្នឹងបើយើងចង់បានអញ្ចឹងតែបើយើងចង់ថាទុកអង់គ្លេសទៅក៏អង់គ្លេសអត់អីទេបាទអាហ្នឹងគឺកែ form។